ដោយការក្រុងទុកនៅប្រតិភ្នាទី28ប្រាំបីខែធ្នូឆ្នាំ2023នេះនាវាវេស្តដាមបានចូលចតនៅកំពង់ផែស្វយ័តក្រុងព្រះសីហនុជាថ្មីម្ដងទៀតបន្ទាប់ពីនាវាទេសចរនេះត្រូវបានអនុញ្ញាតឲ្យចូលចតនៅកម្ពុជាកាលពីបីឆ្នាំមុនក្នុងបរិបទកូវីដ-19វត្តមាននាវាទេសចរវេស្តដាមនៅលើទឹកដីកម្ពុជានៅលើទឹកដីកម្ពុជានាព្រឹកថ្ងៃនេះត្រូវបានទទួលស្វាកម្មយ៉ាងកក់ក្តៅពីសំណាក់លោកសុកសូកេនរដ្ឋមន្ត្រីក្រសួងទេសចរ កាលពីឆ្នាំ 2020 ក្នុងពេលដាវីបាត់កូវីដ-19រាតត្បាតជាសកលនាវាទេសចរវេស្តដាមដែលកំពុងរសាត់អណ្តែតនៅលើផ្ទៃសមុទ្របានព្យាយាមសុំចូលចតក្នុងដែនសមុទ្ររបស់ប្រទេសជាច្រើនក៏ប៉ុន្តែត្រូវបានប្រទេសទាំងនោះបដិសេធមិនឲ្យចូលចតឡើយដោយខ្លាចមានការឆ្លងរាតត្បាតនៃមេរោគ កូវីដ-19ខុសពីបណ្ដាប្រទេសដទៃសម្រាប់កម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនដែលកាលនោះជានាយករដ្ឋមន្ត្រីកម្ពុជាបានបើកបេះដូងមនុស្សធម៌ឲ្យនាវាចូលចតដែលមិនខ្លាចឆ្លងមេរោគកូវីដ-19ឡើយហើយសម្ដេចតេជោក៏បានអញ្ជើញទទួលនាវាវេស្តដាមដោយផ្ទាល់ការត្រឡប់មកកម្ពុជាជាថ្មីពេលនេះ គឺមានអ្នកទេសចរអន្តរជាតិសរុបចំនួន1961នាក់ដែលក្នុងនោះស្រីចំនួន1032 នាក់មាន 54 សញ្ជាតិនិងមាននាវិកចំនួន 783 នាក់ស្រីចំនួន 648 នាក់មាន 30 សញ្ជាតិហើយនាវាទេសចរនេះនឹងចាកចេញពីកម្ពុជាវិញនាវេលាម៉ោង 9 យប់ថ្ងៃទី 28 ដល់នេះខណៈអ្នកទេសចរប្រមាណ 600 នាក់នឹងបន្តស្នាក់នៅនិងធ្វើដំណើរកំសាន្តនៅក្នុងប្រទេសកម្ពុជា អ្នកទេសចរដែលចុះពីនាវាទេសចរនេះត្រូវបានទទួលស្វាគមន៍ថែមទាំងមានការបំពាក់ក្រមារបស់ខ្មែរជូនភ្ញៀវទេសចរទាំងនោះអមដោយការសម្ដែងក្រុមសិល្បៈជូនភ្ញៀវអន្តរជាតិទស្សនាបើតាមលោកឡុងឌីម៉ង់វត្តមាននាវាវេស្តដាមនៅកម្ពុជាសារជាថ្មីនេះនឹងធ្វើឲ្យពិភពលោកកាន់តែស្គាល់កម្ពុជាថែមទៀតហើយក៏ជាមោទនភាពមួយរបស់កម្ពុជា